បាទសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះយើងចូលដល់វិញ្ញាសាទី10វិញ្ញាសាទី10គឺមានវិជ្ជាទី9ត្រៀមប្រឡងប្រចាំខែឆោមមាសឬក៏ប្រឡងឡើងថ្នាក់ទី10បាទអញ្ចឹងយើងមើលរំងងទី1បាទគេថាចូលជ្រើសរើសចម្លើយដែលត្រឹមត្រូវបាទលេខ1គេសួរថាតើរូបមន្តមួយណាជាអង្គធាតុសមាសបាទវិញ្ញាសានេះដូចជាធូរទេបាទអង្គធាតុសមាសគឺជាអង្គធាតុដែលផ្សំឡើងពីធាតុ2ឡើងទៅបាទធាតុ2ឡើងទៅគេហៅថាអង្គធាតុសមាសអញ្ចឹងចម្លើយគឺចម្លើយកតែម្ដងបាទដោយសារតែវាផ្សំឡើងពីកាបូនហើយនិងអុកស៊ីហ្សែនចំណែកឯខគូខូនេះគឺវាផ្សំឡើងពីអាតូមប្រភេទដូចគ្នាបាទធាតុតែមួយអញ្ចឹងវាជាអង្គធាតុតូលអានេះគឺជាអង្គធាតុសមាសទី2តើរូបមន្តមួយណាដែលមានអាតូមចំនួន3ប្រភេទបាទអាតូមចំនួន3ហើយប្រភេទទៀត3ប្រភេទបាទអញ្ចឹងអានេះកនេះ NaPO នេះអាតូម3បាទអាតូម3ប៉ុន្តែមិនមែន3ប្រភេទទេតែ2ប្រភេទទេអញ្ចឹងចម្លើយគឺគោបាទចម្លើយគោគឺជាចម្លើយដែលត្រឹមត្រូវដែលថាថាវាមាន Hydrogen 1ប្រភេទ Azote 1ប្រភេទ Oxygen 1ប្រភេទបាទអញ្ចឹងយ៉ាត់ច្រឡំចំនួន3អាតូមផ្សេងចំនួនអាតូម3ប្រភេទផ្សេងណាទី3តើរូបមន្តគីមីណាមួយដែលមានអាតូមចំនួន3នេះអានេះគេអត់និយាយ3ប្រភេទទេឥឡូវគេនិយាយ3ប្រភេទនេះគេនិយាយអំពីអាតូមចំនួន3អញ្ចឹងរូបមន្តពីកដល់ខនេះបាទចម្លើយដែលត្រឹមត្រូវគឺចម្លើយខបាទវាមានអាតូមចំនួន3ហើយក៏វាមានអាតូម3ប្រភេទដែរប៉ុន្តែយើងប្រោតទៅលើប្រភេទទេយើងប្រោតទៅលើចំនួនអាតូមបាទគឺមានប៉ូតាស្យូម1អាតូមអុកស៊ីហ្សែន1អាតូមអ៊ីដ្រូសែន1អាតូមបូកបញ្ចូលគ្នាគឺ3អាតូមហើយក៏វាមាន3ប្រភេទអាតូមដែរទី4តើធាតុណាដែលជាល្បាយតើអង្គធាតុណាជាល្បាយបាទអញ្ចឹងល្បាយគឺជាការចូលផ្សំគ្នាលាយផ្សំគ្នាអញ្ចឹងដែកមិនមែនជាល្បាយទេវាជាអង្គធាតុសុទ្ធអញ្ចឹងចម្លើយដែលងាយស្រួលយើងឃើញមើលយើងមើលទៅគឺដឹងហ្មងគឺសំឡមជូរបាទសំឡមជូរគឺជាល្បាយវាផ្សំឡើងពីបាទទឹកបន្លែប៊ីចេងស្ករអំបិលអីចឹងទៅទី5ក្នុងម៉ូលេគុលកាល់ស្យូមអ៊ីដ្រូអុកស៊ីតបាទគេសេរូបមន្តម៉ូលេគុលឲ្យហើយមានអាតូមចំនួនប៉ុន្មានបាទនេះគេមិនមែនសួរប្រមាណប្រភេទទេគេសួរចំនួនអាតូមទាំងអស់ប្រមាណអញ្ចឹងមាន3 4 5 6បាទអ្នកទាំងអស់គ្នាអាចរាប់បានកាល់ស្យូមនេះ1អាតូមអុកស៊ីហ្សែននេះ1ប៉ុន្តែវាមានសន្ទុះនៅខាងនេះ2អញ្ចឹង2ហើយអ៊ីដ្រូសែនយ៉ាងណា2 + 2 4 4 + នឹងកាល់ស្យូមមួយទៀត5អញ្ចឹងចំនួនអាតូមគឺ5អាតូមហើយចម្លើយគឺ5អាតូមប្រយ័ត្នច្រឡំ3ណា3គឺ3ប្រភេទ3ប្រភេទធាត3ប្រភេទអាតូមប៉ុន្តែអាតូមសរុបទាំងអស់គឺចំនួន5អាតូមរំងទី2គេឲ្យយើងបំពេញចន្លោះបាទពេញចន្លោះខាងក្រោមជាងទី1បាទទឹកស្ករមិនមែនជាអង្គធាតុសុទ្ធទេវាគឺជាអីបាទជាងចម្លើយកន្លែងហ្នឹងទឹកស្ករមិនមែនជាអង្គធាតុសុទ្ធទេបាទទឹកស្ករគឺជាល្បាយបាទជាងយើងដាក់និយាយយើងសរសេរមកដាក់ថាជាល្បាយយើងអាចនិយាយថាល្បាយស្មើសាច់ក៏បានដែរប៉ុន្តែមិនចាំបាច់ទេអញ្ចឹងយើងដាក់តែល្បាយក៏ត្រូវដែរអញ
ទី2ចុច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 ខុសពីលបាយព្រោះវាមានលក្ខណៈខុសពីធាតុបង្ករបស់វាបាទអឺកន្លែងនេះដឹងដាក់អីទេបើយើងមើលទៅវាពិបាកដែរស្អីគេខុសពីលបាយបាទវាមិនអង្គធាតុសុទ្ធខុសពីលបាយឬក៏យ៉ាងម៉េចបាទព្រោះវាមានលក្ខណៈខុសពីធាតុបង្ករបស់វាមានន័យថាអានេះគឺគេសម្ដៅទៅលើអង្គធាតុមួយដែលមានការលាយផ្សំគ្នាដែរមកទៅប៉ុន្តែគេថាវាខុសពីលបាយវាមិនមែនជាលបាយទេដោយសារលក្ខណៈរបស់វាគឺខុសពីធាតុបង្ករបស់វាបើលបាយគឺលក្ខណៈរបស់វាគឺមានលក្ខណៈដូចធាតុដើមរបស់វាខ្ញុំឧទាហរណ៍ដូចទឹកស្ករអញ្ចឹងទឹកជាអង្គធាតុរាវបាទអត់មានក្លិនអត់មានពណ៌អញ្ចឹងហើយស្ករគឺវាមានរសជាតិផ្អែមអញ្ចឹងលបាយវាមានលក្ខណៈដូចធាតុបង្ករបស់វាប៉ុន្តែកន្លែងនេះគេថាវាខុសពីលបាយព្រោះវាមានលក្ខណៈខុសពីធាតុបង្ករបស់វាបាទអញ្ចឹងបាទយើងច្រើនទេកន្លែងហ្នឹងគឺយើងដាក់ថាអង្គធាតុសមាសបាទអង្គធាតុសមាសឬក៏សមាសធាតុកន្លែងហ្នឹងយើងអាចសេសមាសធាតុក៏បានដែរបាទសមាសធាតុជាអង្គធាតុសមាសឬក៏សមាសធាតុហ្នឹងវាផ្សំឡើងពីធាតុ2ឬក៏ច្រើនចូលគ្នាអញ្ចឹងបើតើវាផ្សំចូលគ្នាមែនប៉ុន្តែវាគឺជាអង្គធាតុសុទ្ធបាទអញ្ចឹងខ្ញុំលើកឧទាហរណ៍ថាអឺទឹកអញ្ចឹងទឹកវាមានហាសផងវាមានអូផងអញ្ចឹងវាផ្សំឡើងពីធាតុអ៊ីដ្រូសែនហើយនិងធាតុអុកស៊ីសែនផ្សំចូលគ្នាប៉ុន្តែវាមានលក្ខណៈខុសពីធាតុផ្សំហ្នឹងព្រោះទឹកជាអង្គធាតុរាវគ្មានក្លិនគ្មានពណ៌មានរសជាតិប៉ុន្តែអាធាតុដើមរបស់វាគឺជាឧស្ម័នទេអ៊ីដ្រូសែនអុកស៊ីសែនគឺជាឧស្ម័នទេហ្នឹងណាទី3អង្គធាតុដែលម៉ូលេគុលរបស់វាផ្សំដោយអាតូមតែមួយប្រភេទហៅថាអីបាទអញ្ចឹងអង្គធាតុហ្នឹងម៉ូលេគុលរបស់វាផ្សំឡើងដោយអាតូមតែមួយប្រភេទនេះមានថាអាតូមហ្នឹងគឺវាដូចគ្នាបាទអញ្ចឹងគេអត់គិតថាអាតូមមួយអាតូមពីរអាតូមបីអាតូមហ្នឹងទេប៉ុន្តែគេគិតថាអាតូមនៃធាតុតែមួយកន្លែងហ្នឹងគេចង់និយាយអញ្ចឹងតែសារតែគេចង់និយាយថាក្នុងនេះគេនិយាយថាអាតូមតែមួយប្រភេទចឹងអង្គធាតុដែលផ្សំឡើងដោយអាតូមតែមួយប្រភេទហ្នឹងវាគឺជាអង្គធាតុតូលបាទយើងដាក់អង្គធាតុតូលបាទអង្គធាតុតូលគឺម៉ូលេគុលរបស់វាមានអាតូមតែមួយប្រភេទទេដូចជាអុកស៊ីសែនអ៊ីដ្រូសែនអីយ៉ាងដែរបាទវាផ្ទុយពីអង្គធាតុសមាសទី4ដែកទង់ដែងសង្កសីគឺជាអីចំណែកឯកាបូនអុកស៊ីសែនអ៊ីដ្រូសែនគឺជាអីបាទអញ្ចឹងយើងអាចឃើញមានដែកទង់ដែងសង្កសីនេះជាពពួកលោហៈបាទអញ្ចឹងយើងដាក់កន្លែងហ្នឹងមកដាក់ថាលោហៈបាទលោហៈហើយចំណែកឯកាបូនអុកស៊ីសែនអ៊ីដ្រូសែននេះគឺជាអលោហៈបាទអលោហៈអញ្ចឹងយើងប្រយ័ត្នច្រឡំដាក់ឧស្ម័នព្រោះឯកាបូនមិនមែនជាឧស្ម័នទេអញ្ចឹងយើងដាក់អលោហៈបាទចឹងពពិនចន្លោះជាប់ប៉ុណ្្នឹងយើងចូលរ៉ូម៉ាំងទី3រ៉ូម៉ាំងទី3គេឲ្យយើងថ្លឹងសម័យកាថ្លឹងសម័យកាចឹងថ្លឹងសម័យកាយើងមើលទាំងអស់គ្នាកន្លែងនេះគឺដែក FE 1 FE ខាងនេះ2ចឹងខ្ញុំដាក់វា2ដាក់ដែកប្រាំងបាទ2ចឹង1 2ដង2អានេះ2ស្មើស្ពាន់ធွာនេះ1ហើយវាមានសន្ទុះខាងនេះ3ហើយបងចូល1 3ដង3ស្ពាន់ធွာនេះ1ទេអញ្ចឹងយើងត្រូវគុណជាមួយនឹង3ដើម្បីបាន3អញ្ចឹង1 3ដង3ខាងនេះ1 3ដង3ដែរអញ្ចឹងវាស្មើអញ
ចឹងយើងមើលខ្លខ្លនេះ3 3គុណនឹង2ខាងមុខនេះ3 2ដង6ខ្លនេះមានតែ1ទេចឹងដល់3បាន6តោះតែយើងដាក់6ដែរម្ដងអាចឹង1គុណនឹង6វាស្មើនឹង6 hydrogen 6ដែរ1គុណ6 hydrogen នេះ3 2ដង6បាទប៉ណ្ណឹងស្មើឲ្យអុកស៊ីសែន3 4ដង12អុកស៊ីសែននេះក៏3 4ដង12បាទស្មើសមីការទី2វិដាយ Fe 1 Fe ខាងនេះ1ស្មើបាទ Cl 3 Cl ខាងនេះមានតែ1ទេអញ្ចឹងខ្ញុំត្រូវដាក់3បាទដាក់លេខមេគុណ3ទៅអញ្ចឹងសូលូយូមវាឡើង3ដែរសូលូយូមនេះតែ1ទេអញ្ចឹងខ្ញុំដាក់3ដែរអញ្ចឹងសូលូយូម3សូលូយូម3ខ្លោ3ស្មើគ្នាអ៊ីដ្រូសែន3បាទអុកស៊ីសែនក៏3ដូចគ្នាដែរគុណទៅអញ្ចឹងសមីការនេះគឺស្មើតែម្ដងដែកទៀតណាបាទដែក2បាទដែកខាងនេះ2ស្មើស្ពាន់ធ័រ1ស្ពាន់ធ័រខាងនេះ3អញ្ចឹងយើងត្រូវគុណនឹង3បាទគុណនឹង3 1 3ដង3អានេះ1 3ដង3ដែរអញ្ចឹងវាស្មើបាទបន្ទាប់មកយើងមើលអុកស៊ីសែនអ៊ីដ្រូសែនក៏បានដែរអ៊ីដ្រូសែន3 2ដង6អញ្ចឹងអានេះមានតែ2ទេអញ្ចឹងត្រូវគុណនឹង3ដើម្បីបាន6អញ្ចឹងយើងដាក់3មក3 2ដង6អុកស៊ីសែនគឺវាស្មើតាមអុកស៊ីសែននេះ3 4ដង12 12បូកនេះ3 15អានេះ3 4ដង12 12បូកនេះ3ក៏15ដែរអញ្ចឹងខ្ញុំធ្លាប់បានធ្វើវីដេអូកន្លងមកហើយកាលណាយើងថ្លឹងសមីការយើងថ្លឹងអុកស៊ីសែននិងអ៊ីដ្រូសែនក្រោយបាទដើម្បីងាយស្រួលចំណេញពេលវេលាអញ្ចឹងនេះទៀតខ្ញុំអត់តន់មើលអុកស៊ីសែនខ្ញុំមើលដែក FO2FE ខាងនេះ1អញ្ចឹងខ្ញុំត្រូវដាក់2បាទដាក់2ទៅគុណទៅបាន2ហ្នឹង1 2ដង2អានេះ2ខ្លនេះអត់មាន1ខ្លនេះ3 3គុណនឹងអាមេគុណពីមុខទៀត3 2ដង6អញ្ចឹងនេះដើម្បីបាន6យើងត្រូវគុណនឹង6ដែលថាខ្លវាមានតែ1 1 6ដង6អ៊ីដ្រូសែន6បាទគុណទៅ6អ៊ីដ្រូសែនខាងនេះមានតែ2ទេអញ្ចឹងយើងត្រូវដាក់3ដើម្បីគុណទៅ3 2ដង6អញ្ចឹងអុកស៊ីសែនវាស្មើតាមក្រោយ3 3ស្មើសមីការចុងក្រោយទងដែង CO នេះ1 CO នេះក៏1ដែរខ្ល2ខ្លខាងនេះអត់មានអញ្ចឹងយើងត្រូវដាក់2គុណនឹង2ទៅខ្លឡើង2ខាងនេះ2ស្មើសូលូយូមវាឡើង2ដែរអញ្ចឹងខ្ញុំដាក់ក្រោយនេះសូលូយូមមានតែ1ខ្ញុំដាក់2ដែរអញ្ចឹងសូលូយូមឡើង2អញ្ចឹងវាស្មើអស់ហើយនៅអុកស៊ីសែននិងអ៊ីដ្រូសែនអញ្ចឹងអុកស៊ីសែនអ៊ីដ្រូសែននេះគុណនឹង2នេះ2អានេះក៏2ដែរអញ្ចឹងសមីការទាំងអស់នេះគឺស្មើប៉ុណ្ណឹងឯងបាទយើងចូលទៅសមីការចំណុចចុងក្រោយបាទវិញ្ញាសានេះគឺស្រួលទេអត់មានលំហាត់ទេបាទមានត្រឹមគណនាម៉ាស់ម៉ូលគីលបាទអញ្ចឹងគេឲ្យយើងសរសេរឈ្មោះរូបមន្តរួចគណនាម៉ាស់ម៉ូលគីលអញ្ចឹងគេឲ្យម៉ាស់អាតូមនៅខាងក្រោយអញ្ចឹងខ្ញុំសរសេរឈ្មោះមុនបាទអញ្ចឹង FeOH 3បាទអញ្ចឹង Fe គឺដែកបាទដែកអញ្ចឹងដែកហ្នឹងវាមានប្រឡងប្រែប្រួលប្រឡង2ផងប្រឡង3ផងអញ្ចឹងកន្លែងហ្នឹងយើងត្រូវទៅមើលទៅលើសន្ទុះនេះដែលវាបដូរគ្នាទៅមកហ្នឹងប្រឡងវាផ្សេងរូបមុនគីមីខ្ញុំធ្លាប់បានធ្វើវីដេអូហើយអញ្ចឹងដែកនេះវាប្រើប្រឡង3ដែលថាវាបដូរមកសន្ទុះនេះបាទ3អញ្ចឹងដែកកណាអធាតដែលមានប្រឡងប្រែប្រួលយើងហៅប្រឡងវាទៀតអញ្ចឹងដែកដល់ពេលគេសេគេសេរូម៉ាំងបាទដែក3 OH គឺឲ្យឈ្មោះថា hydroxide អញ្ចឹងយើងវាយមកសេមក e
drop sheet và tập ăn năng ấy và cứ đại bấy e drop sheet và chắc những kẹn này nè mà molecule và kẹn này mà molecule ấm chẳng đại nấy hà bộ muối cái ao mà sẽ với côn nâng oxygen đọc bộ muối côn nâng bấy để sao về miền sản tụ bấy à bột cho muối nâng oxygen hydrogen muối côn bấy nhóm bạch côn đấy mà bấy một chứng chứng sở rộp tới chùm lại được bảo vệ cứ khơi mở rồi bằng bằng gram khăn ông muối mồng và cặp vô thêm đó và tiếp đi khó khó cứ xe ôi ô hạ và xe ôi ô hạ chứng xe ôi nâng kéo áo chứ mô thá tuống tuống đành và hai tuống đành nâng có viên mên một lòng muối phong một lòng pi phong này và chứng lại nít nhưng khơi mên sần tuộc và nơi ô hà này cứ pì chứng mình là tụng đánh pra vào lòng pì ấy chứng chứng ai hai tha tụng đánh pì hydroxit hydroxit còn đã chỉ tu tới cái hai tay tụng đánh hydroxit đi và bây giờ tụng đánh chỉ tu tới cứ pra vào lòng pì và còn đã chứng hai ở tam cứ buôn kê mó chứng hai hydroxit bắt xít mũi và chứng như hai nó tuồng đàn pi hydroxit à chứng giống kẹo này mà một kiểu đấy cứ ấm mà một kiểu tuồng đàn co nó cứ học bốn à học bốn bột chùm muối nâng và oxygen đọc một muối bột muối đọc một và côn đường pi dần màu thứ à thở máu với sma nâng vào mán học bốn đọc một côn đường pi tới cứ với sma nâng đọc một phẩy sáu bốn và sáu sáu bốn bột của châu khnề máu cứ dâng khởi chất sáu phẩy gram nồng mùi màu và đọc một phẩy sáu bốn thôi đây và dâng châu tư sầm nụ cổ à cố fo cứ đáy và dâng vài máu đáy hãy dâng mơ vào lòng tiếng đấy sao vào lòng về prai bốn à chứng đại sao tại sulfan đấy miền sầm tu bởi mình nên hạ đại nắng pha vào lòng bầy chứng dương đã lệ rồi màng máu dương sẽ bò ra ấy bầy đấy và chứng đại bầy dương máu so bốn cái ao chúng ta sulfan đại bầy sulfan nghe nghe thế sầm khán dương trăm rupu muốn dương trăm niệm mất sinh nhà vào lòng bảo vệ ở chỗ bà đấy cứ dương ai hai về bà này và thì đó cái ai hồ mơ tà ráng nơi khăn ông channel nó cứ miền bằng hàng thì nì mất sinh nhà vào lòng rồi bỏ lo hạ hai nâng radical hành tinh về chạm tới tự dưng ai thua gần bàn bỏ sân thì dưng ạ chạm thế dưng đăng thả FE nâng chú mũ ấy vô SO4 nâng chú mũ ấy hay một đăng một lòng mán ấy mán dưng ở đại hai bàn này chứng đại đại cái ao ấy hà vào mùi và hà vào mùi xin tuốt phí chứng nhóm côn đồng phí bột chỉ muối nâng spawn thó xàm phí và miền sân tu nơi khéo bấy những nhóm côn đồng bấy bột chỉ muối nâng oxygen đọc vào muối côn nâng sân tu với buôn phong bấy phong chân côn đọc bì côn bà to này chẳng máu chân côn tới khơi mở rồi đọc bí và bột chỉ muối nâng cao vào muối và bột chỉ muối nâng mở rối cao pì à mở rối cao pì chứng sở rộp tới cứ khơi trả này bà buôn rối
ក្រាមក្នុងមួយម៉ូលបាទអឺយើងចូលទៅសំណួរខោបាទសំណួរខោសំណួរខោគឺ FO ទៀតហើយគឺដៃទៀតហើយបាទដៃទៀតហើយបាទដៃហើយប្រឡង3ដែរដៃ3ទៀតហើយប៉ុន្តែ CO3 នេះគេឲ្យឈ្មោះថាកាបូណាតបាទដៃ3កាបូណាតអញ្ចឹងយើងគណនាម៉ាស់ម៉ូលគីលមកអមស្មាបាទដៃគឺ FO 2ចឹងមានន័យថា56គុណនឹង2ទៀតហើយបាទបូកជាមួយនឹងកាបោនគឺ12គុណនឹងសន្ទុះខាងក្រៅគឺ3បាទបូកជាមួយនឹងអុកស៊ីហ្សែន16បាទគុណនឹងសន្ទុះវា3ដង3ដង9គុណ9តែម្ដងអញ្ចឹងយើងគុណទៅគឺឃើញ112តដែរបូកជាមួយនឹង12គុណនឹង3គឺវា36បាទ36បូក16គុណ9វាស្មើនឹងអឺ144បាទបូកសរុបបញ្ចូលគ្នាគឺយើងឃើញ292ក្រាមក្នុង1ម៉ោងបាទចុងក្រោយសំណួរងោបាទលំហាត់ងោគឺសេអុយ SO4 បាទសេអុយ SO4សេអុយ S4 គឺសេអុយគេឲ្យឈ្មោះថាទួងដែងអញ្ចឹងខ្ញុំដាក់ទួងដែងមកហើយកន្លែងនេះ SO4 ហ្នឹងអត់មានសន្ទុះទេបាទអត់មានបដូរប្រឡងដូចគ្នាអញ្ចឹងគេសន្មតថាប្រឡងមិនគេសន្មតគឺមានន័យថាប្រឡងវាស្មើគ្នាអញ្ចឹងគេអត់បដូរទេ SO4 ហ្នឹងសុលផាប្រឡង2អញ្ចឹងប្រឡងដូចគ្នាគឺគេអត់ថាអញ្ចឹងមានថាទួងដែងប្រើប្រឡង2អញ្ចឹងខ្ញុំដាក់ទួងដែង2បាទហើយសុលផាបាទទងដៃសូលផាតហើយគណនាម៉ាស់ម៉ូលគីលមកបាទគឺអមស្មើទងដៃគឺ64បូកជាមួយនឹងស្ពាន់ធွာ32បូកជាមួយនឹងអុកស៊ីហ្សែន16គុណនឹង4គឺ64ដែរហាអញ្ចឹងសរុបទៅគឺឃើញ160ក្រាមក្នុង1ម៉ោងបាទនេះគឺជាចម្លើយរបស់វាបាទអញ្ចឹងវិញ្ញាសានេះគឺអស់ប៉ុណ្ណឹងបាទខ្ញុំគិតថាវិញ្ញាសានេះគឺស្រួលទេនៅកម្រិតដំបូងទេបាទវិញ្ញាសានេះនៅបើយើងមើលទៅគឺស្ថិតនៅក្នុងកម្រិតមូលដ្ឋានគ្រឹះបាទមូលដ្ឋានគ្រឹះបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានៅបានយល់ហើយយើងជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយចុច Subscribe ទៅលើ Channel របស់ខ្ញុំម្នាក់មួយផង